ទោះការចាប់អារម្មណ៍ជាខ្លាំងកុមារីនៅខេត្តមណ្ឌលគិរីចង់សម្រេចបំណងប្រាថ្នាក្លាយជាគ្រូបង្រៀននិងជាសិល្បករនីថ្មីៗនេះប្រហែលជាលោកអ្នកបានឃើញនៅរូបភាពជាច្រើនសន្លឹករបស់កុមារីម្នាក់ដែលរស់នៅក្នុងខេត្តមណ្ឌលគិរីក្រោយបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមមិនបានប៉ុន្មានម៉ោងផងក៏ត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើននាំគ្នាแชร์ចែកចាយរូបភាពកុមារីរូបនេះរហូតដល់ទៅជាង10,000ដងមិនតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍ខ្លាំងទៅលើក្មេងស្រីនៅក្នុងខេត្តមណ្ឌលគិរីរូបនេះក៏ព្រោះតែនាងមានមុខមាត់ស្រស់ស្អាតដូចកូនកាត់បើទោះបីជានាងមិនទាន់បានរៀបចំខ្លួនសិតសក់ឲ្យបានសមរម្យដោយក្មេងស្រីដទៃលើសពីនេះទៅទៀតគេដឹងថាកុមារីម្នាក់នេះមានបំណងប្រាថ្នាផ្ទាល់ខ្លួនមួយសម្រាប់អនាគតរបស់ខ្លួនដែលនាងប្រាថ្នាចង់សិក្សាហើយចង់ប្រែក្លាយអនាគតគ្រួសារនិងសម្រេចបំណងប្រាថ្នាទៅថ្ងៃមុខជាអ្នកគ្រូបង្រៀនម្នាក់និងជាសិល្បករនីផងដែរជាស្ដាយបើមើលទៅទឹកមុខរបស់កុមារីចាករូបនេះនាងពិតជាស្រស់សោភាបែបធម្មជាតិជាពិសេសទឹកមុខនឹងស្នាមញញឹមពិតជាស្រស់ស្អាតខ្ជូតខ្លាំងក្នុងនោះដែររូបភាពច្រើនសន្លឹកពីក្មេងស្រីដែលមានមុខមាត់អំណោយទានពីធម្មជាតិរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមសរសើរពីសម្រស់និងមុខមាត់ដ៏ស្អាតរបស់នាងសឹងតែមិនដាច់ពីមាត់គ្រប់គ្នាតែម្ដងគូបញ្ជាក់ផងដែរថាកុមារីរូបនេះមានក្តីប្រាថ្នាចង់ក្លាយជាសិល្បករនីមួយរូបផ្នែកចម្រៀងដែលនាងក៏អាចបកស្រាយបទចម្រៀងបានផងដែរចាអញ្ចឹងយើងពិនិត្យទៅមើលមុខមាត់ចាមើលទៅគឺចាបែបធម្មជាតិតែម្ដងណាចាมันមានការតុបតែងអីនោះទេចាប៉ុន្តែសម្រស់គឺស្រស់ស្អាតចាដូច្នេះហើយនៅពេលដែលចាធំពេញវ័យជឿជាក់ថាសម្រស់របស់កុមារីម្នាក់នេះគឺកាន់តែមានភាពស្រស់ស្អាតនិងលេចធ្លោតែម្ដងចានិយាយឲ្យចំទៅគឺថានៅពេលដែលចេះធ្វើខ្លួនចាសម្រស់នឹងលើកទ្វេដងសង្ឃឹមថាបំណងប្រាថ្នារបស់ប្អូនស្រីនឹងបានសម្រេចចាក្នុងការចង់ក្លាយជាគ្រូបង្រៀនឬក៏ចង់ក្លាយទៅជាសិល្បករនីនោះ